ព្រៃមត្រតេស្នេជនជាទីមេត្រីស្វាគមន៍កាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងអតីតតារាចម្រៀងនៅក្នុងផលិតកម្មរ៉ុកលោកមេការាវុធបានចូលមន្ទីរពេទ្យសង្គ្រោះបន្ទាន់ទាំងយប់ខណៈដែលជំងឺចាស់រើឡើងអតីតតារាចម្រៀងប្រុសនៅក្នុងផលិតកម្មរ៉ុកលោកមេការាវុធបច្ចុប្បន្នតារាចម្រៀងដែលធ្លាប់មានប្រជាប្រិយភាពរូបនេះហាក់ស្ងាត់ខ្លាំងមិនសូវមានវត្តមានទាល់តែសោះនៅក្នុងសិល្បៈយ៉ាងណាមិញកាលពីយប់ថ្ងៃទី9ខែតុលាឆ្នាំ2019លោកមេការាវុធបានធ្វើឲ្យក្រុមគ្រួសារក៏ដូចជាមិត្តរួមអាជីពមានការព្រួយបារម្ភយ៉ាងខ្លាំងខណៈដែលលោកត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យកាលម៉ែតដើម្បីសង្គ្រោះបន្ទាន់ទាំងយប់ដោយសារតែជំងឺទឹកនោមផ្អែមលើសឈាមនិងបេះដូងរើឡើងវិញបើយោងតាម page Facebook សិល្បៈកកម្ពុជាបានឲ្យដឹងថាដារ៉ាចម្រៀងប្រចាំផលិតកម្មរ៉ុកកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតកាលពីពេលរំលងអាទ្រាតនេះដារ៉ាចម្រៀងមេការាវុធម្ចាស់បទស្នេហាត្រីកោនឥឡូវបានសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតដោយជំងឺប្រចាំកាយយូរមកហើយតែគ្មានលទ្ធភាពព្យាបាលភ្លាមៗនៅនឹងកន្លែងធ្វើការជំងឺទឹកនោមផ្អែមនិងលើឈាមនិងបេះដូង Fake Facebook ដដែលបន្តថាដារ៉ាចម្រៀងអ្នកនាងយិនស្រីពៅបានជួនដំណឹងមក Page សិល្បករកម្ពុជាថាប្រូជីវិតគាត់ល្បីតែឈ្មោះទេហើយសប្តាហ៍ថ្ងៃក្រណាស់ធ្វើការជាមួយខ្ញុំពេលខ្លះភ្ញៀវឲ្យផឹកគាត់ថាឈឺបែរជាថាគាត់រឹកមកជួបម្ដងថាឈឺដល់ភ្ញៀវខឹងគេមិនចូលចិត្តអញ្ចឹងធីបក៏អត់ច្រៀងបានតិចតួចទៀតចិញ្ចឹមប្រពន្ធនិងកូនក៏លំបាកគឺពឹងទៅលើគាត់ម្នាក់គាត់ក្នុងគ្រួសារនេះជីវិតពិតគាត់ដែលខ្ញុំរួមអាជីពជាមួយគ្នាហើយក៏មិនខុសពីខ្ញុំដែរយើងត្រូវចេះជួយគ្នានៅគ្រាលំបាកខ្មែរជួយខ្មែរបងប្អូនចង់ជួយគាត់មានចិត្តធម៌និងសប្បុរសធម៌ដល់រូបគាត់សូមតេតងនឹងខ្ញុំយិនស្រីពៅលេខ0709946417តាមរយៈដំណឹងមួយនេះបានធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជីច្រើនក៏ដូចជាអ្នកសិល្បៈដែលធ្លាប់ជាមិត្តរួមអាជីពពិតជាអាណិតដល់លោកយ៉ាងខ្លាំងដែលជីវិតនាពេលបច្ចុប្បន្នកំពុងតែលំបាកដោយមានជីវភាពខ្វះខាតខ្លាំងហើយថែមទាំងមានជំងឺប្រចាំកាយទាំងនេះចូលមកទៀត